មេព្រាយនៅមេព្រាយហ្នឹងពោះធំហើយគេមានប្តីគេទៀតហើយគេមានកូនចៅព្រឺក្បាលដល់ព្រឺក្បាលមកថ្ងៃនេះខ្ញុំបាននិយាយរឿងបងអូនស្រីខ្ញុំទី6ហ្នឹងឯងដើរជន់ពេគេបងប្អូនរឿងហ្នឹងវាកើតឡើងនៅក្នុងឆ្នាំ2023ហ្នឹងឯងឆ្នាំ2023ពេលហ្នឹងខ្ញុំមុននឹងនិយាយរឿងហ្នឹងគឺខ្ញុំសុំនិយាយរឿងម៉ាក់ខ្ញុំសិនគាត់នៅផ្ទះគឺបែរទៅទិសខាងជើងអត់បានអញ្ចឹងពេលដែលទៅនៅផ្ទះហ្នឹងគឺចាប់ដើមមានរឿងហ្នឹងគឺផ្ទះបែរទៅទិសខាងជើងគាត់នៅផ្ទះផ្សេងគឺបែរទៅត្បូងយូរហើយបែរទៅត្បូងបែរទៅកើតអីចឹងអានោះអត់អីទេតែបើបែរទៅជើងគឺមានរឿងធ្ងន់ធ្ងរកើតឡើងហើយចឹងឥឡូវគឺគាត់ឈប់នៅផ្ទះបែរទៅជើងហើយគាត់នៅផ្ទះបែរទៅត្បូងតែផ្ទះគាត់រាល់ថ្ងៃហ្នឹងក៏មានខ្មោចលងដែរតែចាំវគ្គក្រោយចាំនិយាយវគ្គនេះនិយាយពីបងអូនខ្ញុំសិនកាលពីនៅផ្ទះបែរទៅជើងចាបែរទៅខាងជើងហ្នឹងហើយនៅបានប្រហែលជាផ្ទះហ្នឹងដូចជារាល់ថ្ងៃហ្នឹងអត់មានណាហ៊ាននៅទេផ្ទះហ្នឹងនៅក្នុងបូរីឈូកមាសបូរីភពថ្មីឈូកមាសផ្ទះហ្នឹងអ្នកនៅក្រៅក៏ហ៊ាននៅដែរហើយអ្នកជិតខាងហ្នឹងក៏គាត់ឃើញដែរឃើញស្រស់ហ្មងហើយគេនៅអត់បានយូរទេផ្ទះហ្នឹងនៅបាននិយាយព្រឺរោមទៀតដែរនៅអត់បានយូរទេអ្នកនៅមុនក៏រត់បាន1ខែ2ខែរត់ម៉ាក់ខ្ញុំក៏បានតែប្រហែលជា3ខែអីហ្នឹង2ខែរត់ដែររត់ហ្មងឈប់នៅហ្មងវាមិនលងអីស្រស់ទេគាត់ថាយើងនៅគឺចាប់ផ្ដើមមានរឿងរ៉ាវធ្វើឲ្យយើងអស់លុយរស់ស៊ីមិនបានហើយមានរឿងហេតុការចម្លែកច្រើនហើយទាំងតែប៉ាខ្ញុំក៏ឈឺនៅនឹងដែរផ្ទះហ្នឹងណាតែភ្លើងនេះបាញ់មកដូចមិនជួយមុខសនេះជួយឲ្យមុខខ្មៅវិញមិនទេនៅក្រៅធម្មតាតែបងប្អូនក្នុងនេះមើលទៅឃើញខ្មៅដល់ហើយហ្នឹងហើយត្រឡប់មកនិយាយរឿងយើងវិញបងស្រីខ្ញុំហ្នឹងដើរទៅចូលចិត្តដើរទៅអាគៀនដូចថាផ្ទះគេនៅខាងនេះអញ្ចឹងគេដើរមកខាងនេះផ្លូវបាត់មិនចេះមកចូលផ្សារផ្ទះហ្នឹងនៅផ្លូវតល់តែវាមានផ្លូវតល់គេមានផ្លូវបាត់មិនចេះហើយម្ដុំផ្លូវបាត់មកអញ្ចឹងមានដើមជ្រៃច្រើនមែនតើនៅហ្នឹងអញ្ចឹងអត់ដឹងថាបងខ្ញុំទៅដើរជន់ពេរបស់អ្នកណាទេវាអត់ចាប់អារម្មណ៍ខ្លួនវាដែរបន្ទាប់ពីដើរជន់ពេហ្នឹងហើយគឺវាមានរឿងហេតុការណ៍កើតឡើងវាយកសពអាក្រក់ហើយក៏វាចាប់ផ្ដើមឈឺហ្នឹងពីដំបូងថាក្តៅខ្លួនធម្មតាផ្ដាសាយអីធម្មតាទេអត់មាននឹកស្មានថាដល់ថ្នាក់ចូល ICU ទេបងប្អូនហើយដល់ពេលចូលពេទ្យអីធម្មតាសុកស្រាប់តាដៃរឹងយកកន្លងចេះអញ្ចឹងណាហើយចូលទៅពេទ្យលោកសង្ឃធ្ងន់ណាស់អាហ្នឹងធ្ងន់ណាស់ចូលទៅពេទ្យលោកសង្ឃគេងពេទ្យហ្នឹងប្រហែលជាបានចិត្ត1ខែថាកន្លះខែជាងប៉ុន្តែហេតុការនៅពេទ្យហ្នឹងគឺបានធ្ងន់ធ្ងរហ្មងដាក់ថ្នាំអីក៏ត្រូវងួយរបៀបថាពេទ្យឡើងថាការរោគចិត្តអីហ្នឹងអត់ដេកអត់ស៊ីអីទេនិយាយព្រឺរោមបងប្អូនអត់ដេកអត់ស៊ីអីទេដល់អ្នកពេទ្យដាក់ថ្នាំសម្ដំហើយដាក់ថ្នាំឲ្យដេកអាកម្រិតធ្ងន់ហ្មងឲ្យដេកក៏អត់ដេកទៀតយប់ឡើងស៊ីនេះអញ្ចឹងណាបងប្អូនអូយក៏និយាយទៅព្រឺរោមហ្មងរយៈពេលប្រហែលជា10ថ្ងៃជាងអាហ្នឹងខ្ញុំនិយាយអត់និយាយស្រាលទេខ្ញុំនិយាយធ្ងន់យកបណ្ដោយហើយសាច់រឿងហ្នឹងខ្ញុំក៏វាមិនបាននៅក្នុងហេតុការណ៍នឹងផ្ទាល់ដែរខ្ញុំទៅដូចថាខ្ញុំនៅផ្ទះខ្ញុំមើលកូនដែរខ្ញុំទៅលេងបានដូចថាមួយថ្ងៃអីទេខ្ញុំអត់បានទៅដេកមើលថែនៅនឹងរាល់ថ្ងៃទេប៉ុន្តែនេះខ្ញុំនិយាយតាមដែលម៉ាក់ខ្ញុំប្រាប់ហើយនឹងផុសតាងវីដេអូដែលគាត់ផ្ញើមកតែខ្ញុំវីដេអូដែលខ្ញុំថតខ្ញុំអីហ្នឹងខ្ញុំសុំអត់បញ្ចេញទេដោយសាររឿងហ្នឹងវាយូរហើយក៏វាមិនគួរនឹងបញ្ចេញវាគួរឲ្យខ្លាចហ្មងរន្ធត់ហ្មងស៊ីមាត់ខ្លួនឯងចេះលងរីកអស់ហើយបងប្អូននៅតបៅខាងក្នុងហ្នឹងលួយហើយហើមរីកដូចឈួយដូចគូទាអញ្ចឹងយប់ឡើងស៊ីឲ្យបឺតឈាមខ្លួនឯងបឺតឈាមបងប្អូនបឺតឈាមហើយម៉ាក់ខ្ញុំប៉ុន្តែខាងដំបងអត់ដឹងទេតតែពេទ្យតែប្រាប់ដាក់ថ្នាំអីក៏មិនត្រូវដាក់ថ្នាំអីក៏មិនជុលថ្នាំសម្លាប់ក៏មិនដេកអីក៏មិនដេករោគអីក៏អត់ឃើញដូចថាវិនិច្ឆ័យរោគអត់ត្រូវអត់ឃើញអត់ដឹងថាកូននឹងវាកើតអីអូនខ្ញុំហ្នឹងណាចេះថារវើរវាយនិយាយម្នាក់ឯងហើយដៃរឹងហើយរឹងចេះរឹងអញ្ចឹងឲ្យភ្នែកកលាប់ស៊ីមុខស៊ីមាត់ហើយនិយាយរវើរវាយអីណាមានដំរីមានអីណាកូនម្ដាយឬថាក្នុងខ្លួនហ្នឹងមិនមែនមានតែម្នាក់ចូលទេបងប្អូនដូចជារាប់រយនាក់ហ្មងវាចូលទាំងក្រុមហ្មងណានិយាយហ្នឹងគឺខ្មោចគឺព្រាយចូលបងប្អូនវាមានមេព្រាយហ្នឹងពោះធំហើយគេមានប្តីគេទៀតហើយគេមានកូនចៅព្រឺក្បាលដល់ព្រឺក្បាលមកគេមានកូនចៅគេហើយយប់ឡើងបងខ្ញុំដូរសំឡេងគ្រប់សំឡេងហ្មងបងប្អូនអានេះបើគេនិយាយខ្ញុំអត់ជឿទេប៉ុន្តែវាឃើញផ្ទាល់ភ្នែកខ្លួនឯងបានខ្ញុំជឿហើយមានបងចដូនមួយខ្ញុំមួយហ្នឹងវាមានដូចថាវាមានរបស់ដូចថាវាមានព្រះវាមានស្អីដែលដេញខ្មោចដេញអីចឹងវាយកទៅចេះតែយកទៅដាក់នៅក្រោមខ្នើយហ្នឹងទៅដើម្បីឲ្យកុំឲ្យខ្មោចចូលចឹងតែក៏ពិតខ្មោចហ្នឹងវានៅក្នុងខ្លួនហើយយើងទៅដើរជន់របស់គេហើយគឺវាចូលបានបាត់ហើយទាំងតែផ្ទះដែលកំពុងនៅរងថ្ងៃហ្នឹងគឺអត់មានជំនាញផ្ទះទេគឺមានខ្មោចដែរអញ្ចឹងបានវាចូលបានងាយបើសិនជាមានជំនាញផ្ទះអីគឺខ្មោចហ្នឹងចូលបានងាយទេវាចូលក្នុងខ្លួនយើងមិនដឹងជាវាសង្ងំមិនទេមុននឹងឈឺហ្នឹងគឺបងអូនខ្ញុំចេះតែសង្ងំក្នុងបន្ទប់រហូតចឹងណាបងប្អូនអញ្ចឹងយើងអត់បានសង្កេតថាវាចូលបានប្រមាណប៉ុន្តែដឹងតែច្រើនមកនៅក្នុងខ្លួនបងអូនខ្ញុំគឺច្រើនមែនទែនច្រើនហើយសតម៉ាក់ហ្នឹងឲ្យបងស្រីទៅរកគ្រូថាមាននិយាយថាពេទ្យ
ពេលដាក់ឆ្នាំក៏មិនត្រូវអីក៏មិនត្រូវធាក់ពេលទៀតទៅហៅណាហើយពេល4 5នាក់ចាប់អត់ឈ្នះទេគឺកម្លាំងដូចខ្លាំងជាងមនុស្សប្រុសទៀតកម្លាំងខ្លាំងហើយខ្លាំងជាងឆ្នាំទៀតរបៀបថាឆ្នាំមួយមិនក៏ដាក់អត់ត្រូវដាក់ជុលដាក់ដេកក៏មិនដេកអីក៏មិនអីក៏តែពីស៊ីមាត់ខ្លួនឯងហើយក៏តែពីអញនិយាយទៅវើលវាយផ្ដេសផ្ដាស់ហើយភ្នែកក្លាប់លៀនហើយដាតវិញលៀនមកលងវែងចាដាតយើងធម្មតាវែងបានត្រឹមនេះតែដាតវាពេលហ្នឹងគឺដាតវាវែងហ្មងបងអូនស្រីខ្ញុំទី3អាយុដែលរន្ធត់ហ្នឹងខ្ញុំនិយាយដល់យុបដែលរន្ធត់ហ្នឹងវិញអូនស្រីខ្ញុំទី3ហ្នឹងគឺទៅអង្គុយទៅនៅមើលគេអត់កូនតែគេទៅនៅមើលមួយម៉ាក់ខ្ញុំចឹងទៅនៅមើលបងអូនខ្ញុំមានកូនតូចអីចឹងមិនសូវទៅពេទ្យទេពេលមិនសូវឲ្យចូលទេមិនសូវឲ្យមើលចឹងខ្ញុំទៅមើលបាន1 ម៉ោង 2 ម៉ោង 3 ម៉ោងអីខ្ញុំមកផ្ទះវិញហើយអញ្ចឹងបងអូនខ្ញុំហ្នឹងគឺអត់មានកូនក៏ទៅគេងមើលចឹងយប់ឡើងគេអង្គុយលាបម្សៅលាបអីលាប skin care គេចឹងណាលាបក្រោយខ្នងអញ្ចឹងក្រោយខ្នងហ្នឹងគឺជាក្រេដេករបស់បងអូនខ្ញុំពងឈឺហ្នឹងណាគេលាបស្រាប់តែគេងាកទៅមើលបងអូនស្រាប់តែឃើញបងអូនលៀនតាមមកឡើងវិញលៀនមកហើយដាតវាគ្របមកយកវាលិតមុខខ្លួនឯងឡើងវិញហ្មងហើយដាតនៅធម្មតាណាវិញដល់ថ្នាក់ហ្នឹងគ្រាន់តែបងអូនខ្ញុំងាកឃើញប៉ាប់ស្រែកវាស់របៀបថាវាភ្ញាក់ដែរចឹងទៅក៏និយាយរវល់របៀបថាមានកូនដំរីសអីណានៃបងអូនខ្ញុំពេលឡើងខ្លួនវិញអាហ្នឹងចាំខ្ញុំបកស្រាយបន្តទៀតហើយយប់ហ្នឹងមានពូខ្ញុំដែរហើយបងអូនចដូនមួយទៅគេងមើលដែរហើយបងអូនខ្ញុំវារវើនិយាយចាក្នុងចំណោមមនុស្សនិយាយសំឡេងមិនមែនសំឡេងបងអូនខ្ញុំទេណាសំឡេងរបៀបមនុស្សចាស់ហើយសំឡេងរវើរវាយដូចថាសំឡេងគួរឲ្យខ្លាចហ្មងក្នុងចំណោមមនុស្សប្រុស300នាក់គឺមានតែម្នាក់ទេដែលគេស្រឡាញ់ស្មោះហើយម្នាក់ប្រុសហ្នឹងគឺពាក់អាវពណ៌ក្រហមកន្លែងនេះគឺសើចហ្មងលេងពូខ្ញុំពាក់អាវពណ៌ក្រហមលេងគ្រាន់តែលឺអញ្ចឹងដោះអាវក្រហមហើយកវត្តចោលហ្មងសុកចិត្តដេកអត់អាវយប់ហ្នឹងហ្មងសាហាវណាហើយនិយាយហើយសាច់ឡងចុកពោះហ្មងពេលហ្នឹងហើយដល់ពេលម៉ាក់គាត់ឃើញអញ្ចឹងគាត់គួរឲ្យខ្លាចហើយគាត់ឲ្យបងស្រីខ្ញុំហ្នឹងទៅរកទឹកមុនមកប្រាស់ហ្នឹងដូចថាសួរវាថាចង់បានអីគេចង់បានមន់ឆ្កាងគេចង់បានក្បាលជ្រូកគេចង់បានស្អីទៅកាលហ្នឹងសែនច្រើនដែរវាចង់បានច្រើនប្រអីគ្នាវាច្រើនអញ្ចឹងទៅស្រាប់តែក្នុងខ្លួននោះវាចេញអស់ហើយស្រាប់តែនៅសាលមីមេគេមួយហ្នឹងទងន់ពោះធំទៅអាបងអូនចដូនមួយខ្ញុំហ្នឹងវាយករូបព្រះហ្នឹងក៏ដាក់លើក្បាលតនេកហើយក៏យកខ្សែអារបៀបខ្សែពីលោកហ្នឹងយកទៅចងទៅលេងចាញ់អត់រួចទេបងប្អូនគឺនៅក្នុងហ្នឹងហ្មងហើយនៅក្នុងហ្នឹងបងអូនខ្ញុំកាន់តែធ្ងន់ទៅចាបាយគាត់បានអីគាត់បានស៊ីតមាត់ខ្លួនឯងហើយពេលដែលម៉ាក់ពេលដែលវានិយាយពេលដែលវាធ្ងន់ខ្លាំងណាបងប្អូនម៉ាក់ខ្ញុំហ្នឹងគាត់គេងចិត្តកូនគេងឲ្យពលាដៃមកវិញដៃហ្នឹងរួញចេះមុនចឹងរួចខ្លាចទេបងប្អូននេះរួញឲ្យពលាកូនទៅវាខ្សឹបវាថាវាខ្សឹបនិយាយខ្សឹបទៅម៉ាក់គាត់ស្ដាប់អត់ឮម៉ាក់គាត់អោនគាត់យកទៅជាទៅស្ដាប់គាត់យកទៅជាទៅដាក់ចិត្តមាត់វាលៀនដាត់លឹតមុខម៉ាក់ខ្ញុំខ្វោកវាចង់ស៊ីមុខស៊ីមនុស្សហ្មងខ្លាចកូនខ្លួនឯងទៀតដល់ពេលហ្នឹងគឺខ្លាចហ្មងនិយាយទៅគឺមិនមែនជាមនុស្សហ្មងបងប្អូនគឺហើយបើបងប្អូនឃើញវីដេអូហើយនឹងឃើញរូបភាពគឺខ្ញុំគឺអានោះអធមបងប្អូនខ្ញុំរីកអស់ហើយមាត់ស៊ីលង្ហើមហើយភ្នែកវិញក៏លិបក្លាប់លេងដឹងអីហ្មងអាហ្នឹងអត់ជឿអត់កើតទេហើយពេទ្យហ្នឹងហើយពេទ្យគេដាក់ថ្នាំដាក់អីក៏ត្រូវដល់ថ្នាក់ហៅម៉ាក់ខ្ញុំទៅនិយាយបងឯងសាកទៅរកគ្រូខ្មែរសាកមើលទៅគេលោកខុសអីទៅដឹងបងកុំបានពេទ្យអ្នកប្រាប់តាបងប្អូនពេទ្យអ្នកប្រាប់ទៅមិនមកឲ្យបងស្រីហ្នឹងទៅរកគ្រូសួរទៅថាមានច្រើនណាចូលទៅក្នុងខ្លួនទៅពេលចូលទៅក្នុងខ្លួនឥឡូវចេញអស់ហើយនៅសល់តែមួយទេនៅសល់មួយហ្នឹងគឺវាដេករវើរវារហូតប្តីចាំអូនផងហើយកូនម្ដាយចេះតែហៅណាចេះរវើរវាកូនម្ដាយនឹកម៉ែមែនមករកម៉ែតិចមកកូនម៉ែចាញ់ទៅអត់រួចទេហើយនិយាយល្វើយហើយមិនមែនជាសលេងបងអូនខ្ញុំទេអូអានេះខ្ញុំនិយាយកាត់ទេនេះវាព្រឺរោមឡើងល្ងានេះហើយស្រាប់តាកុំបានពេទ្យប្រាប់នឹងឯងបានដឹងដល់ពេលទៅសួរលោកតាដែលគាត់នេះហ្នឹងដល់ថ្នាក់ហៅលោកតាទៅប្រាស់ទៀតប្រាស់ទឹកមុនទៀតលោកតាអាចារ្យអ៊ំខ្ញុំហ្នឹងកាលនៅរស់ហ្នឹងគាត់ចេះសូត្រអីតិចតួចសូត្រអត់ចេញទេគ្រូអត់ត្រូវខ្លាំងជាងគ្រូទៀតអញ្ចឹងវាអត់ចេញទេវាចេញទៅវាខឹងលើដើមបងប្អូនហើយដល់ពេលអាចលើកចុងក្រោយនេះបងប្អូនខ្ញុំចាធ្វើកាយវិការតិចបងប្អូនខ្ញុំដេកអញ្ចឹងដល់ពេលអាចចុងក្រោយហ្នឹងដឹងហើយយើងដឹងថាមីព្រាយហ្នឹងវានៅក្នុងខ្លួននឹងសល់ម្នាក់ហ្នឹងទៀតចេញអត់រួចអញ្ចឹងទៅក៏យកទឹកមុនដោះដកខ្សែកព្រះហ្នឹងចេញពីក្រោមខ្នើយហើយក៏ដោះខ្សែដៃដោះអីចេញឲ្យអស់ខ្សែចង្កេះអីហ្នឹងដោះចេញឲ្យអស់ឲ្យវាចេញឲ្យរួចអញ្ចឹងវាកំពុងតែធ្វើចេះបងប្អូនខ្ញុំកំពុងតែធ្វើចេះដល់ពេលម៉ាក់គាត់យកទឹកមុនពីលោកតាហ្នឹងយកមកប្រាស់គាត់ទៅប្រាស់ពុបកំពុងតែអញ្ចឹងណាហើយចេះហ្មងប្រកាច់ប្រកិនចេះហ្មងបងប្អូនអើយអូយព្រឺរោមហើយខ្ញុំប្អូនទី3ខ្ញុំបានធ្វើកាយវិការដូចគ្រាន់តែប្រាស់ទឹកមុំប៉ាប់ពលាដៃហើយអូយហើយគេយំដូចជីបចប់គេយំមិនម៉េចទេសំឡេងអញ្ចឹងមកហ្មងហើយគួរឲ្យខ្លាចសំឡេងជាសត្វហ្មងមិនមែនជាមនុស្សអញ្ចឹងទៅប្រកាច់ត្រលលេងបេះដូងចាប់ផ្ដើមលោតញាប់ចាប់ផ្ដើមលោតញាប់ហើយហៅពេទ្យមកហ្មងគាត់តែប្រាស់ទឹកមុនវាចេញទៅវាប្រកាច់ត្រលហើយបងអូនខ្ញុំគឺលេងដឹងខ្លួនហ្មងលេងដឹងខ្លួនថ្នាំដែលសណ្ដំដែលចាក់តាំងប្រមាណគឺចាប់ផ្ដើមធ្វើការចាប់ពីពេលនឹងមកហ្មងពេលដែលវាព្រាយនឹងវាចេញបាត់ហើយបងអូនខ្ញុំភ្នែកឡើងស្លើហើយគឺបាត់សលេងចូលបញ្ជូនចូល ICU ហើយពេលប្រាប់ថា
បាត់ទៅហើមហើយគឺលេងដឹងហើយដោយសារអាថ្នាំហ្នឹងវាចាប់ផ្ដើមរើមកអញ្ចឹងព្រាយអីវាចេញអស់ហើយប៉ុន្តែអាថ្នាំសណ្ដំដែលយើងចាក់តាំងប្រហែលហ្នឹងគឺវាចាប់ផ្ដើមធ្វើការអញ្ចឹងទៅគឺដូចថាលើសចំណុះបងប្អូនអញ្ចឹងវាចាប់ផ្ដើមធ្វើការទៅបងប្អូនខ្ញុំគឺចូល ICU ឡើងប្រហែលថ្ងៃហ៎មួយអាទិត្យបងប្អូនមួយអាទិត្យបាត់មាត់មកលេងនិយាយអីភ្នែកឆ្លើឡើងលើដង្ហើមបាត់ជីបចរអីរលេងឃើញគឺពេទ្យចាប់ផ្ដើមសង្គ្រោះមិនទាន់តែពីពេលហ្នឹងមកហ្មងហើយអញ្ចឹងទៅម៉ាក់អីភ័យអស់ហើយពេទ្យប្រាប់ថាឲ្យត្រៀមចិត្តទៅគឺអញ្ចឹងពេលហ្នឹងគឺម៉ាក់ទុនជង្គង់ហ្មងនាំគ្នាស្លន់បដ ாய் ពីដំបូងវានៅចាក់ថ្នាំអីក៏មិនត្រូវដោយសារវានៅក្នុងខ្លួនណាដល់ពេលគ្រាន់តែចាក់ប្រោះទឹកមុនហើយវាចេញបាត់គឺបងអូនយើងគឺចាប់ផ្ដើមលេងមាត់លេងកលេងដឹងអាថ្នាំតាំងប្រហែលដែលចាក់តាំងប្រហែលកន្លះខែកន្លងមកហ្នឹងដែលពេលចាក់ឲ្យនេះហ្នឹងហើយជាពិសេសជួសអាឆ្អឹងខ្នងនេះអញ្ចឹងបងប្អូនរោគអីក៏លេងឃើញដល់ពេលគ្រាន់តែព្រាយហ្នឹងចេញបាត់បានដឹងថារោគសញ្ញាទាំងប្រហែលមកហ្មងរោគឃើញហ្មងបងប្អូនអញ្ចឹងគឺចូល ICU ឡើងមួយអាទិត្យហើយ ICU ដឹងហើយបងប្អូនអត់បោះសសរមកយកចិត្ត1000ណោះបងប្អូនហើយអញ្ចឹងទៅក៏ទៅពេលជាមកវិញទៅក៏សួរថាពេលហ្នឹងដឹងខ្លួនអត់ថាអត់ដឹងខ្លួនទេគ្រាន់តែថាគេឃុំព្រលឹងឃើញនៅក្នុងរូងទូចមួយនៅម្នាក់ឯងហើយល្ងឹតនៅជុំវិញហ្នឹងល្ងឹតហើយឃើញមានកូនដំរីសមួយឲ្យដើរតាមកូនដំរីសហ្នឹងតែមិនបានមកវិញហ្នឹងអូយព្រឺសបល់អូយមើលព្រឺរោមមែនតើបងប្អូនព្រឺរោមនេះមើលអត់ឃើញបាសរោមរោមតិចពេកចឹងទៅក៏រឿងហ្នឹងក៏វាមានតែប៉ុណ្្នឹងទេហើយក៏ពួកខ្ញុំនៅផ្ទះនេះចាប់ផ្ដើមយកមន់យកអីមកឆ្កាងហើយសែនមន់សែនជ្រូកសែនអីដែលមើលគ្រូទៅគ្រូប្រាប់ថាឲ្យសែនអីក៏សែនតាមហ្នឹងទៅក៏រហូតជាដល់ឥឡូវទៅចឹងរឿងព្រាយចូលហើយដើរជន់ពេគេហ្នឹងគឺវាមានតែប៉ុណ្្នឹងឯងបងប្អូនហើយតែឥឡូវក៏ពាក់ខ្សែតិកេះពាក់អីណាព្រោះអីមនុស្សដែលយើងធ្លាប់ត្រូវអំពើគេនេះមួយធ្លាប់ខ្មោចចូលនេះពីរធ្វើម៉េចពាក់អីការពារឲ្យបានចឹងព្រោះអីខ្លួនយើងវាប្រហោងបងប្អូនដូចថាតែវាធ្លាប់ចូលបានម្ដងហើយវានឹងចូលទៀតបើយើងអត់មានអីការពារទេអញ្ចឹងហើយបងប្អូនដើរក៏មើលតែទូរស័ព្ទអូនខ្ញុំដើរចូលចិត្តមើលទូរស័ព្ទណាអាដើរចុចចេះអញ្ចឹងជន់អីរបស់គេក៏ដឹងដែរអញ្ចឹងដើរក៏មើលទូរស័ព្ទពេកយើងមើលក្រោមផងគីឡូជន់អីវាជួបរឿងដូចបងអូនខ្ញុំហើយរឿងនោះមានតែប៉ុណ្្នឹងទេអរគុណបងប្អូន